សេចក្តីប្រិមត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សង្ចិតជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់ន िती គោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្នកដឹកនាំដ៏ពិតម្នាក់មានលក្ខណៈដូចម្តេចព្រះគម្ពីរក្រឹនទូសខ្សែទី2ចំពោះ4ខ18 ព្រោះយើងមិនចាប់អារម្មណ៍នឹងអវយដែលមើលឃើញឡើយគឺចាប់អារម្មណ៍នឹងអវយដែលមើលมันឃើញវិញត្បិតអវយដែលមើលឃើញនៅស្ថិតស្ថេរมันយូរប្រហែលទេតែអវយដែលមើលมันឃើញនៅស្ថិតស្ថេរអកលចេញនេះក្រុងទោះខ្សែទី2ចម្ពោះ4ខ18ព្រីមអ្នកស្ដាប់ជាទីមេត្រីលោកបេនចាមីនហ៊ុកធ្លាប់មានប្រសាសន៍ថាអ្នកដែលគិតថាខ្លួនកំពុងតែដឹកនាំគេ តែគ្មាននារីមណាម្នាក់ដើរតាមគាត់តាមពិតទៅគាត់កំពុងទៅដើរលេងប៉ុណ្ណោះគ្មានបុពាហេតដ៏អស្ចារ្យណាមួយអាចកើតឡើងដោយគ្មានភាពដឹកនាំនោះឡើយទោះបីជានៅក្នុងរាជរដ្ឋាភិបាលនៅក្នុងវិស័យឧស្សាហកម្មវិស័យធុរកិច្ចនិងក្រុមជំនុំក៏ដោយចោះបញ្ហាមួយនៃភាពឆ្នះដឹកនាំគឺថាជារឿយៗវិបាកសម្រាប់អ្នកដឹកនាំក្នុងការវែកញែករវាងការដឹកនាំបុពាហេតនិងការឲ្យខ្លាយជាបុពាហេត នៅក្នុងតថាភាពជាក់ស្ដែងអ្នកដឹកនាំមានការបដញ្ញាចិត្តដើម្បីសម្្រាច់បបផហេតមួយប៉ុន្តែគាត់មិនបានคลายជាបបផហេតឡើយពេលខ្លះអ្នកដឹកនាំដាក់ទាំងចិត្តទាំងកាយទៅក្នុងបបផហេតមួយដែលគាត់តំណាងគាត់ដាក់ទាំងរូបកាយព្រលឹងនិងវិញ្ញាណទៅលើកិច្ចការទាំងនោះបុគ្គលនោះចាប់ផ្ដើមគិតថាគាត់គឺជាបបផហេតនៅពេលដែលការនោះកើតឡើងការគិតចាប់ផ្ដើមស្រពេចស្រពិលការបំភៀនកើតឡើង ដែលនៅដំណាក់កាលដំបូងនៃការដឹកនាំมันបានកាត់ឡើងឡើយអ្នកដឹកនាំគិតថាគេស័កសមទៅទួលបានផលប្រយោជន៍ដូចជាលួយកាក់កិត្តិយសឬការថ្វាយបង្គំនិងថែមទាំងសេរីភាពផ្លូវភេទដែលបានពៀនបបះហេតដើមដែលគាត់ដំណាងទៀតផងភាពបរាជ័យនៃភាពជាអ្នកដឹកនាំនេះពីសពថ្ងៃត្រូវបានកាត់ឡើងសឹងតែនៅក្នុងក្របវិស័យនៃសង្គមជាតិរយៈពេលជាច្រើនឆ្នាំក្នុងការបង្រៀនបង្រៀននិងការបដល់អវ៉ាត តាមការវិនិច្ឆ័យផ្នែករៃវត្ថុទៅលើអ្នកដឹកនាំម្នាក់ត្រូវបានបាត់បង់អររលីងបុគ្គលដែលប្រព្រឹត្តខុសទៅទូទៅរងការចោទប្រកាន់គេគិតថាការលឿលែងពីដំណែងនឹងបាត់បង់សិទ្ធិអំណាចទោះបីជាគេបានសារភាពកំហុសរបស់ខ្លួនហើយអ្នកដឹកនាំថ្មីត្រូវបានជំនួសកន្លែងរបស់គេព្រមទាំងស្ដាប់ជាទីស្រឡាញ់តែកូនអ្នកធ្លាប់ឆ្ងល់ដូចជាខ្ញុំដែរឬទេថាហេតុអ្វីបានជាព្រះគម្ពីរសញ្ញាថ្មី ដែលកត់ត្រាទុគអំពីជីវិតបរស់នឹងសិត្រីទាំងកំហុសនិងភាពបរាជ័យចែងអំពីភាពបរាជ័យពិតពិតតិចទុយម្លេះនៅក្នុងភាពជាអ្នកដឹកនាំពិតណាស់មានមនុស្សខ្លះដែលបានបរាជ័យដូចជានៅក្នុងព្រះកម្ពុជាធីម៉ូថេខ្សែទី2ចំពុខ4ខត10បានប្រាប់ថាត្បិតលោកដេម៉ាសបានបោះបង់ចោលខ្ញុំព្រោះគាត់ស្រឡាញ់លោកក َيْ នេះយុវជនឈ្មោះយូហានហៅម៉ាកុសបាននឹករលឹកផ្ទះ ហើយគាត់បានត្រឡប់ទៅរកម្ដាយរបស់គាត់វិញប៉ុន្តែវាគ្មានស្ថានភាពណាមួយដែលត្រូវបានបរនេថាគាត់មានបញ្ហាជាមួយលុយកាក់ឡើយឬអ្នកដឹកនាំម្នាក់នៅក្នុងពួកជំនុំដំបូងធ្វើឲ្យខូចដល់បុពុហេតតាមរយៈអង្គពេលប្រជាចាក់សិលធរឡើយតើអ្នកដឹកនាំទាំងនេះមានអ្វីមួយរឹងមាំដែលបង្កប់នៅខាងក្នុងគេឬឬក៏យាងគ្មាននៅអ្វីមួយដែលពួកគេមានដែលយាងត្រូវស្វែងរកឡើងវិញនាពេលសប្តាហ៍ថ្ងៃបើតាមការសង្កេតរបស់ខ្ញុំ នៅពេលដែលអ្នកដឹកនាំម្នាក់បរាជ័យជាទូទៅគាត់បានបាត់បង់រឿងបីយ៉ាងទី១អារម្មណ៍របស់គាត់ទី២សេចក្តីជំនឿរបស់គាត់និងទី៣ក្រុមគ្រួសាររបស់គាត់គូលគណិតរបស់គាត់អំពីការពុតត្រូវបានជំនួសមកវិញដោយទស្សនៈខុសឆ្គងតាមបែបលោកិយដែលនាំឲ្យគាត់ប្រងើយកន្តើយចំពោះអ្វីដែលគាត់ដឹងយ៉ាងពិតប្រាកដហើយពិភពលោកនៃការពុតត្រូវបានជំនួសមកវិញដោយពិភពលោកតាមបែបសម្មាលសម្មៃ বিল សសេតកានអクロンកិនធូលោកពូលបានសសេដោយចេញពីដួងចិត្តរបស់គាត់លោកបានសសេយ៉ាងច្បាស់ថាគាត់មិនមែនជាបុប្ផហេតឡើយគាត់គ្រាន់តែជាអ្នកតំណាងប៉ុណ្ណោះបុប្ផហេតគឺជាការប្រកាសដំណឹងល្អឲ្យលោកពូលបានសង្កត់ធ្ងន់ទៅលើសេចក្តីពិតដ៏សំខាន់ចំនួន2ដែលជួយឲ្យគាត់អាចស៊ូទ្រាំនឹងគ្រាលំបាកបានទី1កែឡើងជាថ្មីនិងទី2ការមើលឃើញវែងឆ្ងាយនេះជាអ្វីដែលបុតកម្ពីបានចែក ហ Từ េតុនេははះយើងមិនរសាយចិត្តឡើយទោះបីមនុស្សខាងក្រៅរបស់យើងកំពុងតែពុករលួយទៅក៏ដោយតែមនុស្សនៅខាងក្នុងកំពុងតែកែឡើងជាថ្មីពីមួយថ្ងៃទៅមួយថ្ងៃត្បិតសក្តីទុកលំបាកយ៉ាងស្រាររបស់យើងដែលនៅតែមួយផ្្លាតនេះធ្វើឲ្យយើងមានសរីរល្អដ៏លឹះលប់ស្ថិតស្ថេរក្នុងអកលជនិតរោគអវ័យប្រៀបផ្ទឹមពុំបានព្រោះយើងមិនចាប់អារម្មណ៍នឹងអវ័យដែលមើលឃើញឡើយគឺចាប់អារម្មណ៍នឹងអវ័យដែលមើលมันឃើញវិញត្បិតអវ័យដែលមើលឃើញ នៅស្ថិរស្ថេរមិនយូរប៉ុន្មានទេតែអវ័យដែលមើលមិនឃើញនៅស្ថិរស្ថេរអកលចនិចព្រះកំពីកិរិធឃខ្សែទី2ចំពុះ4ខ16ដល់18ព្រះម្នាក់ស្ដាប់ជីវទីស្រឡាញ់ការកែឡើងជាថ្មីទាំងខាងអារម្មណ៍ខាងរាងកាយខាងវិញ្ញាណជួយរក្សានៅសក្តិពិតការចំណាយពេលជាមួយព្រះចម្ងាចការចំណាយពេលនៅក្នុងព្រះបន្ទូររបស់ទ្រង់និងការចំណាយពេលម្នាក់ឯង ជួយអញអ្នកមើលឃើញអំពីជីវិតទាំងមូលវាធ្វើឲ្យអ្នកទៅទួស្គល់ថាមុខដំណើរជាអ្នកដឹកនាំມັນត្រូវបានកាន់ការប្រដាច់មុខដោយនារណាម្នាក់នោះឡើយវាក្រំតែជាការតែងតាំងពីមួយថ្ងៃទៅមួយថ្ងៃប៉ុណ្ណោះចំណែកឯការមើលឃើញវែងឆ្ងាយវិញគឺជាការយល់ដឹងថាភាកចាស់នៅអាយុដែលយើងគិតថាពិតជាសំខាន់នៅពេលសត្វថ្ងៃនឹងมันមានដំណ ্লাই ឡើយក្រៅពីដែលយើងស្លាប់ទៅវាជួយអញដឹងរវាងអវ័យ ដែលមានតម្លៃកំពេចកំពុកនឹងអវ័យដែលមានតម្លៃខ្លាំងបំផុតភៀបជាអ្នកដឹកនាំអាចជាបណ្ឌាសាឬជាព្រះពរវាអ s ្រៃតើលឺអវ័យដែលលោកអ្នកធ្វើចេញពីមុខដំណៃនេះក្នុងនាមជាអ្នកដឹកនាំដូច្នោះសូមព្រះជាម្ចាស់ជួយឲ្យយើងកានមុខដំណែងជាឋានៈដឹកនាំនេះប្រកបដោយប្រាជ្ញាចេះសូមអគុណសូមព្រះប្រធានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីករងធោសខ្សែទី2 ចម្ពោះ4ពីខ7ដល់ខទី15អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បងសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org